បងមេង បាទ ឃើញគេហ្នឹងហ៎ នេះមកយ៉ាន់ មកយ៉ាន់ បាទ អូរំយ៉ាន់ស៊ីនមែន មកយ៉ាន់ស៊ីននេះយកមកដាក់ឡានកដាស់ពុនទឹមរៀបចំហើយនេះ ស្អាតណាស់នេះឡាននេះ បាទអានេះមានកម្របយ៉ាន់ទៀតណា មើលបងឯងដាក់មើល ដាក់មកស្អាតស៊ីហ្មង ទៅផ្លឹកមើល អឺបាទនេះ អូណែស្អា អេមែន តបងស្អាត បាទហើយយើងដាក់ក្រោយមួយទៀតមក ទៀតមកលយទៀត បាទបងប្អូនទិញឡាននេះបានកម្របយ៉ាន់បាទ ចង់ដាក់ស៊ីនក៏បាន អែម អាលេងក៏បានដែរ អីអត់ចង់ជាប់លឹបបាទអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ Toyota Prius 011មួយគ្រឿងនេះ011ហ៎បាទ011ពណ៌កដោម៉េះ អូស្ បាទ អាតនេះ ហើយឡាននេះសំខាន់គឺបានពណ៌គេហៅថាពណ៌ហុងស៊ុយបាទពុកម៉ែបងប្អូនដល់នេះហើយប្រភេទឡានស្លឹកពុនថ្មីទៅរៀបចំហើយ បាទ ឥឡូវខ្ញុំនាំមើលមកជុំបាទនេះសំខាន់អត់ចោលទេឡាននៅថាសនំនៅហើយ អូ បាទកោតតាគៀកបាទស្អាតណាស់ឡានមួយគ្រឿងនេះហើយសំខាន់ខាងក្នុងគឺបានក្នុងគេហៅថាក្នុងប្រផេះបាទឃើញទេ ក្នុង ហើយសំខាន់អ្វីដែលប្លែកណាឡាននេះ option 2ឯតែយើងឡើងគេហៅថាម៉ញេស៊ីន012ហើយឃើញទេនេះ បាទ ឃើញទេបាទប្លែកមែនទេហើយស្បែកពុកយើងដេថ្មីស្អាតនៅខ្វះតែកម្រាលជើង VIP ហើយកម្រាលតាប់ឡូ ដាក់តិចទៀត បាទ មកលយបាទ អូឡាននេះថ្មីហ៎សបកកង់ថ្មី4គ្រាប់ បាទ បាទហើយបងប្អូនមើលខាងក្រោយមើលតលាយ អូទលី បាទ Toyota Prius តលាយមែនទេបាទ ស្អាតបងមួយគ្រឿងនេះ ហើយបើនិយាយពីគុណភាពឡានយើងធានាជូនអត់មានប្រវត្តិបុកអត់មានកាត់តអត់មានស្ងោដូរពណ៌បាទគឺជាឡានដែលស្អាតហើយក៏អត់មានឆេះធានាឯកសារស្របច្បាប់ត្រឹមត្រូវបាទអញ្ចឹងបងប្អូនដែលស្រឡាញ់គេហៅថាពណ៌ហុងស៊ុយគឺពណ៌ប្រផេះនេះហើយបន្ទាប់ពីពណ៌សបាទបងប្អូនស្រឡាញ់អាចចេញមកមើលបានហើយសម្រាប់អឺព័ត៌មានបន្ថែមបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទមួយខ្សែណាក៏បានដែរនៅលើ page AS Auto បាទអញ្ចឹងជាចុងក្រោយខ្ញុំបាទមេសូមអរគុណនិងសូមគោរពលាបាយបាយ S Auto សាងទំនុកចិត្តធានាគុណភាព និងផ្ដល់សេវាកម្មល្អជូនលោកអ្នក។